มาแต่ฉัดล้มเข้ามาเพยเราขอมาย่อยกล่าวใจได้ได้ได้ជំរាបសួរបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំមកដល់កន្លែងគេលក់មួនបងវិលចាគឺតាមបណ្ដោយផ្លូវលេខ13ចាហើយនៅខាងមុខផ្សារកដាលតែម្ដងចង់ញ៉ាំប្រភេទមួនបងវិលចាថ្មីថ្មីក្តៅក្តៅដែលខ្មែរយើងគាត់ជាអ្នកលក់ដូរហើយនឹងធ្វើដោយខ្លួនឯងចាគេសាច់ចាក់អញ្ចឹងហ៎ពូណែអរគុណណាពូចាយខាងនេះគេលក់ត្រីអាំងกันแล้ว
្លៀងមកទៀតហើយจัดมูลทุ่งแก่ฮะจัดมูลทุ่งแก่chẳng đợi ba ơi vô tập đâuตะลงกะลอกสลับมอนกะลอกเชิงมอนกะลอกนี่ให้กูนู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 สวยเอ้ปูตะลงไอ้มือไอ้ก้อนเลยจ้าฉลาดโอกาสนี้ได้ខ្ញុំក៏សូមថ្លែងអំណរគុណចាចំពោះសប្បុរសជនខ្មែរយើងដែលគាត់នោះនៅឯលាយសមុទ្រទាំងអស់គ្នាចាដែលគាត់តែងតែមានសទ្ធាជ្រះថ្លាបរិច្ចាគថវិកាផ្ទាល់ខ្លួនរបស់គាត់ដើម្បីធ្វើបុណ្យធ្វើទានជាមួយនឹងពលរដ្ឋខ្មែរយើងដែលជាអ្នកក្រីក្រហើយខ្ញុំជួសមុខឲ្យពួកគាត់ទាំងអស់គ្នាក៏សូមប្រសិទ្ធិពរជ័យជូនទៅដល់ពលរដ្ឋខ្មែរយើងចាជាពិសេសនឹងគឺម្ចាស់ជំនួយតែម្ដងសូមឲ្យគាត់មានសុខភាពល្អសំណាងល្អរកទទួលទានមានបានធ្វើដំណើរទូទៅដល់ទីកន្លែងណាក្តីសូមឲ្យមានសុខសុវត្ថិភាពទាំងទៅនិងទាំងមកហើយអ្វីដែលសំខាន់ចាសូមឲ្យគាត់នឹងមានលាភមានជ័យហេងហេងជានិច្ចនិរន្តរ៍រហូតតរៀងទៅហើយសូមឲ្យជួបនៅសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានបងចែកនិយាយបងទៅបងញ៉ាំបាទមួយស្នាក់
À nóng bên chê hết bố. Mía nè. Năng ngày. Lông không một thầy. Dạ đấy em. Bạn bên Nam rồi. Dạ khó mà chơi. มันจะดักขวเองชลาอย่างอ๋อนู้นหมดตอนดังไหนมาเมินไหมยังไงดูจริงนะ